ស threaten ្វាគមន៍ទ enfin ៀតហើយហ្វាហ្វាកាន់តែមានពលឺជាមួយជើមខណៈចាស់ទុំដឹងលឺដោយមិនខលថាលោកជាប្រព្រៀនកណ្ដងមកចង់ដឹងរឿងរ៉ាវលំអិតបន្ថែមយ៉ាងណានោះសូមតែទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញបាទទោះបីជាហ្វាហ្វាមិនបានបញ្ជាក់ឲ្យដឹងច្បាស់ពីដំណាក់តំណងស្នេហាជាមួយនីជើមនៅក្នុង Facebook ហើយរដងហៅលោកថា idol ក៏ដោយ ក៏មហាជននៅតែដឹងឮអ្នកទាំងពីរមានស្នេហាស្អិតរមួតជាមួយគ្នានៅខាងក្រៅខាងជាងខាងក្នុង Facebook ជាពិសេសសំបីតថ្ងៃឡើងគេហាត់ឋានរបស់នីជើមក៏វ៉ាវ៉ាចូលរួមតែមិនមែនចូលរួមបែបភញូកិត្តិយសធម្មតានោះទេគឺនាងបានបង្ហាញឲ្យក្រុមគ្នាបានដឹងថារូបនាងក៏ជាសមាជិកគ្រូសាមួយរបស់នីជើមផងដែរហើយក៏កាន់តែក្រុមគ្នារត់តែឃើញ ច្បាស់នឹងផ្នែកថាស្នេហារបស់ពួកគេមិនមែនជាស្នេហាគូនក្មេងនោះទេដោយចាស់ទុំគ្រួបគ្នាបានដឹងឮម្ល៉េះប៉ុណ្ណោះការពីពេតប៉ុន្មានថ្ងៃមុនពួកគេក៏បានទទួលទានអាហារជុំគ្នាជាមួយនឹងគ្រួសារដែលកាន់តែធ្វើឲ្យចំណងស្នេហារបស់ពួកគេរឹតតែច្បាស់លាស់បើទោះបីជាកន្លងមកនេះជើមជាប្រពៃណីហើយក៏ធ្លាប់មានរឿងព្រោះតែស្នេហាប៉ះរបស់គេក៏ដោយ fontai រឿងរ៉ាវទាំងអស់នេះមិនបានធ្វើឲ្យហ្វាហ្វាដកជើងចេញហើយប្រៃចិត្តចេញពីនីជើមនោះទេគឺកាន់តែស្រឡាញ់និងសាសនាមានពេលវិលីបអែមហែមជាមួយនឹងគ្នាលើដើមយ៉ាងណាមិនគេក៏ចង់ឃើញរោងការរបស់ពួកគេថានឹងរៀបចំថ្ងៃពិសេសនៅពេលដែរណាមួយដែលស័ក្តិសមព្រោះថាដំណាក់កាលរបស់ពួកគេក៏កាន់តែឈានដល់ចាស់ទុំហើយដូច្នេះ វាមិនពិបាកក្នុងការរៀបការនោះទេតែមិនដឹងថាសម័យខ្លួនចង់រៀបការស້າງជីវិតគ្រួសារនៅអាយុប៉ុន្មានចា៎ព្រមឹកដឹងហាយថាហ្វាហ្វាគឺជាជេនេរីរូបស្រស់មួយរូបដែលមានសមត្ថភាពក្នុងការសម្ដែងហើយនេះជើមក៏ជាតារាចម្រៀងប្រចាំផលិតកម្មសាន់ដេផងដែរអ្នកទី2มันសូវបង្ហាញទំនាក់តំណងស្នេហារបស់ខ្លួននៅក្នុងបណ្ដាញសង្គមទំនាក់តំណងនោះទេ ប៉ុន្តែបើនៅខាងក្រៅវិញយើងឃើញថាពួកគេបានតាក់ទងគ្នាយ៉ាងជិតស្និទ្ធហើយក៏មានចាស់ទុំទាំងសង្ខារនឹងលឺផងដែរដូចជាការពីមិនចាស់រយៈមុនយើងឃើញថានៅពេលដែរនេះជើងឡើងផ្ទះគឺអ៊ុលហ្វាមិនមែនទៅចូលរួមត្រឹមតែភี้ยวធម្មតាប៉ុណ្ណោះនោះទេបើយើងមើលពីសកម្មភាពនាងកំពុងតែបង្ហាញថានាងគឺជាសមាជិកមួយនៃក្រុមសារនេះជើងផងដែរ ហើយសង្ឃឹមថាពួកគេនឹងរៀបការឆាប់ឆាប់បន្ទ ައި សំខាន់នោះគឺគេនៅអាយុក្មេងក៏គេមិនត້ອງគិតពីរឿងនេះដែរប៉ុន្តែសម្រាប់ការដឹងឮពីចាស់ទុំវិញឃើញថាពួកគេតែងតែបង្ហាញចាស់ជីនិចផងដែរចាក់តងទៅនឹងពលមេនីក៏បានមិនចាប់អរគុណព្រឹម្មិតដែលតែងតែនិយមគាំទ្រនៅលើ FB Delinyu របស់នាងខ្ញុំប្រសិនបានលោកនេះឆ ang បន្តទទួលបានពលមេនថ្មីថ្មីកらいកដៅផ្លេចផ្លែកហើយទាន់ហេតុការនោះ សូមជួយចុច like share និង subscribe លើ channel របស់នីខ្ញុំផងដើម្បីបន្តទទួលបានបំពេញថ្មីៗបន្ថែមទៀតមានពាក្យពិចសម្ដីត្រង់ណាមិនសមរម្យក៏សំខាន់តែអភ័យទោសជូនមុនផងដែរចា៎សូមអរគុណសូមជម្រាបលា